ជំរាបសួរខ្ញុំបាទវឌ្ឍនាថ្ងៃនេះខ្ញុំនឹងបង្ហាញលោកអ្នកអំពីរបៀបនៃការដំឡើងអក្សរពង្សខ្មែរ Unicode នៅលើ Macintosh ដែលមាន Operation System ចំនួន 10.8.2 Mount Lion ឬចាប់ពីចំនួន 10.7.0 Lion មុននឹងធ្វើការចាប់ផ្ដើមដំឡើងលោកអ្នកត្រូវមានខ្មែរ Unicode Software សម្រាប់ Macintosh សូមជម្រាបថាលោកអ្នកអាចទាញវាយកបានដោយឥតគិតថ្លៃពី Softpedia អញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញលោកអ្នកពីមួយជំហានសូមចុច Safari នៅក្នុង address box ឬក៏ search box នេះសូមវាយ Khmer Unicode on Mac ចុច Enter រួចសូមជ្រើសរើសនៅ link ទី1ដែលមានឈ្មោះថា Khmer Unicode Mac OS Unicode 2.1 Mac Softpedia សូមចុចរួចសូមចុច Download រួចសូមចុច External Mirror 1វានឹងនាំលោកអ្នកទៅ address ហើយនឹងវានឹងធ្វើការ download ដោយខ្លួនឯងបន្ទាប់ពី download ហើយលោកអ្នកនឹងឃើញ folder នោះ software នោះនៅក្នុង folder download របស់លោកអ្នករួចសូមបិទ Safari សូមចុចdownload folder សូមចុចdownload នេះរួចសូមចុចicon នេះសូមចុច double click សូមជម្រាបថាលោកអ្នកនឹងមិនអាច machine របស់លោកអ្នកនឹងមិនទទួលយកនៅការដំឡើងនេះទេពីព្រោះថា software នេះគឺมันពុំមានidentify ពី App Store ឬក៏ developer ដូច្នេះដើម្បីធ្វើការ install បានលោកអ្នកត្រូវកែ security នៅក្នុងប្រព័ន្ធ Macintosh របស់លោកអ្នកសូមដើម្បីធ្វើការកែសូមចុចApple icon រួចសូមចុច System Preferences សូមចុច Security and Privacy សូមចុចដោះសោរួចសូមវាយ password ប្រសិនបើលោកអ្នកដាក់ password នៅក្នុង machine របស់លោកអ្នកសូមចុច unlock រួចសូមចុចកែពី Macintosh Mac App Store and identifier developers to anywhere រួចសូមចុច allow from anywhere រួចសូមបិទរួចសូម double click នៅ icon នេះម្ដងទៀតអញ្ចឹងលោកអ្នកគ្រាន់តែធ្វើតាម instruction នៅ message នេះសូមចុច continue សូមចុច continue សូមចុច continue រួច agree នៅ license agreement នេះសូមចុច install រួចសូមវាយ password របស់លោកអ្នកសូមចុច continue installation បន្ទាប់ពី software នេះបាន install រួចហើយគឺវាទាមទារឲ្យលោកអ្នក log out សូមចុច log out បន្ទាប់ពីលោកអ្នកបាន log out and log in back សូមចុច Apple icon ឬសូមចុច System Preferences សូមចុច Language and Text ឬសូមចុច Input Source រួចសូមជ្រើសរើសខ្មែរ V2 រួ
ត្រង់នេះសូមចុច tick រួចសូមចុច language រួចសូមចុច edit list ដើម្បីឲ្យម៉ាស៊ីនរបស់លោកអ្នកធ្វើការ short order and ដាក់ភាសាខ្មែរនៅមុនគេសូមជ្រើសរើសខ្មែរឬសូមចុច OK រួចសូមបិទរួចសូមធ្វើការវាយសារល្បងនៅលើ Microsoft Office Word ខ្ញុំធ្វើការវាយសារល្បងសូមជ្រើសរើសនៅ KH បាត់ដំបងរួចសូមបដូរពី US នៅត្រង់នេះទៅខ្មែរ V2 ដើម្បីវាយជាអក្សរខ្មែរខ្ញុំសូមវាយរៀនវាយភាសាខ្មែរក្នុង Macintosh អញ្ចឹងការដំឡើងអក្សរពុំនេះគឺបានចប់សពគ្រប់ហើយប៉ុន្តែបើសិនបើលោកអ្នកពិបាកក្នុងការស្វែងរកនៅជើងឬក៏ស្រៈអ្វីមួយរកមិនឃើញនោះគឺលោកអ្នកអាចស្វែងរកអក្សរឬក៏ជើងទាំងនោះបានដោយលោកអ្នកគ្រាន់តែដាក់វា view នៅក្នុងtoolbar នេះដើម្បីធ្វើការដាក់វានោះសូមចុចនៅត្រង់កន្លែងនេះរួចសូមចុច Open Language and Text Preferences រួចសូមចុចត្រង់កន្លែងនេះសូមចុច Keyboard Character View សូម tick on it រួចសូមបិទចុចខ្មែររួចស្រាក់ជើងតួនៅក្នុងនឹងបង្ហាញលោកអ្នកនៅត្រង់កន្លែងនេះគឺនៅត្រង់កន្លែងនេះស្រាក់តួគឺមានបង្ហាញនៅត្រង់កន្លែងនេះចឹងការធ្វើដំឡើងអក្សរពុម្ពខ្មែរ Unicode នៅក្នុងប្រព័ន្ធ Macintosh នេះបានបញ្ចប់នៅក្នុងមេរៀនលើកក្រោយទៀតខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបនៃការដំឡើងអក្សរពុម្ពផ្សេងទៀតដូចជា NIDA ហើយនឹងរបៀបនៃការបំលែងអក្សរពុម្ពពី Unicode Pen to NIDA នៅក្នុង Microsoft Office for Mac នៅក្នុង PowerPoint អញ្ចឹងសូមអរគុណសូមជម្រាបលាហើយសូមជួបគ្នានៅវីដេអូក្រោយៗទៀត